នមោទនាត្រេកអរចំពោះការដង្ហែព្រះកិច្ចសទ្ធារបស់ព្រះសម្មាសម្ពុទ្ធនៃយើងគូជាទីជ្រះថ្លាយ៉ាងក្រៃលែងដែលប្រទេសកម្ពុជានៃយើងបានទទួលព្រះកិច្ចសទ្ធានៃព្រះសម្មាសម្ពុទ្ធសូមទេសនានៅវីដេអូនេះដូចតទៅសូមយកបើកកន្លែងនេះថយតិចណាយកខាងក្រោយកេះខាងថយក្រោយតិចបើអញ្ចឹងឡានបាត់ចេញរួចទៀតណាសូមអត់បើសូមយកញៀនពុនបរិស័ទសៃលវងសុតិយុទ្ធនការបើសបាសិកាថាពុនបរិស័ទហើយណាត្រៀមបើកលើឲ្យហើយបន្តិចខាងនេះដើម្បីព្រះរាជយកញៀនព្រះតាមពីប្រកាសឲ្យចេញបានដំណើរសោះគូបាទហើយតាមសរិយដែលត្រូវចាំកុំយូរកាន់បើមានការប្រុងប្រយ័ត្នស
ផងដែររួមជាមួយនឹងទ្រព្យសម្បត្តិដែលមានជាប់ប្រកលសូមមានការប្រុងប្រយ័ត្នខ្ពស់ទេណាបាទជើងទៅខាងក្រោមសូមពរាយឲ្យបាន6 8ជួរហើយមានជាប្រតែជួរទៅមានសភាពប្រការទៀតចាប់ការសាជាក្លាអនុមោទនាសេចក្តីសប្បាយសប្បាយមានតាមវិស័យនៃការ